ឡាយកម្លាំងនគរបាលចុះបង្ក្រាបបទល្មើសនេសាទនៅចំណុចព្រែកសេះភូមិពីមឆ្កោកខុំពីមឆ្កោកនិងនៅចំណុចបឹងដាស្ថិតនៅក្នុងភូមិជំពាខុំព្រៃគីស្រុកជលផលខេត្តកំពង់ឆ្នាំងនៅថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2023ពេលវេលាម៉ោង 8:30 នាទីព្រឹកកម្លាំងនគរបាលស្រុកជលគិរីសហការជាមួយគណៈបញ្ជាការឯកភាពរដ្ឋបាលស្រុកដឹកនាំដោយលោកមុតមេងអភិបាលរងស្រុកជលគិរីកម្លាំងចំនួន9នាក់ប្រើមធ្យោបាយបាឡាស្មាច់ចំនួន2គ្រឿងបានធ្វើការចូលបង្ក្រាបបទល្មើសនេសាទនៅចំណុចព្រៃសេះភូមិពីមឆ្កោកឃុំពីមគោកនិងចំណុចបឹងដាស្ថិតនៅក្នុងភូមិជំពាឃុំព្រៃក្រីស្រុកជលគិរីខេត្តកំពង់ឆ្នាំងលទ្ធផលក្នុងប្រតិបត្តិការខាងលើរុះរើរបាំងស្បៃមុងចំនួន8កន្លែងប្រវែង300ម៉ែត្រលោបលូស្បៃមុងបានចំនួន8លោបបង្គោលចម្រឹងចំនួន120ដើមចាក់លេងកូនត្រីចម្រុះបានចំនួន20គីឡូក្រាមសម្ភារៈរឹបអូសបានខាងលើត្រូវបានបង្កាប់បំផ្លាញចោលនៅនឹងកន្លែង